បានបនមែនតែនតលចេតនានឹងពេញទាំង3ញោមណាកុំឲ្យស្ដាយក្រោយឯសោះធ្វើបនតាមកម្លាំងទ្រពលើហួរមិនគប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទានចំណាយធនធានទៅអត់បានផលដោយអបតកៈសេដ្ឋីដាក់ចង្ហាន់លោកហើយអង្គុយស្ដាយបាយខ្លួនឯងមិនគួរឲ្យលោកឆាន់សោះហើយបើទុកឲ្យអ្នកកម្មករអញធ្វើការវិញមានកម្លាំងជាងរួចដល់ខ្លួនឯងស្ដាយស្លាប់ទៅមកកើតជាសេដ្ឋីដែរបានទ្រព្យសម្បត្តិប៉ុន្តែមិនបានចាយទេច្រើនតែស្លាប់ចោលទៅវិញអញ្ចឹងអានឹងអ្នកធ្វើបុណ្យស្ដាយក្រោយច្រើនតែស្លាប់ចោលទ្រព្យទៅវិញបានជាលោកថាអ្នកធ្វើបុណ្យត្រូវពេញចេតនាទាំង3ទី1ពពេវទានាសុមនោហោតិណឲ្យទានត្រូវញាងចិត្តជ្រះថ្លាមុនពេលឲ្យមុនពេលកសាងលបងកសាងខ្លោងទ្វារជីកស្រះជីកដងធ្វើប្រគុណអនាម័យឬក៏ទិញដូរជាវដីរបស់អវ័យអវ័យដាក់វត្តនោះវាត្រេកអរមួយយ៉ាងមិនមានទំនាស់តោះតែងខ្វែងកំណត់គ្នាទី2តាក់ទាំងចិត្តតាំងប្រសាទេតិអកំពុងតែធ្វើកំពុងតែជីកស្រះកំពុងតែធ្វើរបងធ្វើខ្លោងទ្វារចិត្តនោះក៏ជួយគ្នាជ្រះថ្លាមកមកជួយកាប់ជួយគាស់ជួយឈូសជួយឆាយជួយកាយជួយពង្រៀបជួយលៀបជួយលន់ជួនគ្រោះជួនខ្សាច់ជួនដែកជួនស៊ីម៉ងបេតុងក្រៅអាស្ពេត្រូវអតោអាជួយលៀបជួយលន់ស្រាច់យាយខ្លះគាត់មិនបានធ្វើអីកើតទេក៏គាត់អង្គុយស្ងោជាហួយឲ្យគេហូបដែរហើយខ្លះទៅក៏អង្គុយដាំទឹកតែធ្វើភេសជ្ជៈអីចឹងដែរអានឹងរួមគ្នាសបាយមកសារហើយរួចដល់តែទី3ឯណាយើងធ្វើរួចស្រាច់ហើយប្រពុតត្រង់សំដែងថាតត្វាអត្ថមណោហោតិបើឲ្យទៀនរួចហើយត្រូវធ្វើនឹងចិត្តនឹងញាំងចេតនាជ្រះថ្លាតាមក្រោយទៅទៀតសបាយរីករាយក្រោយពីឲ្យទៀនហើយក៏មកឲ្យសោកស្ដាយអញចេញលុយច្រើនជាងគេតានេះចេញតិចជាងអញតានោះចេញតិចជាងអញស្ដាយហ៎បើអញបថយលុយបន្តិចមានអីបានម៉ូតូជិះបាត់ប៉ុន្តែខំចេញច្រើនស្មានតែគេច្រើនដែរត្បិតត្បៀតត្បិតត្បៀតលុយសល់មកកណោក៏យកដាក់ឯណោអស់អញ្ចឹងអញ្ចឹងកុំឲ្យស្ដាយក្រោយអញ្ចឹងបានគេមកបំពេញចេតនាទី3អានឹងគេបំពេញចេតនាអញ្ចឹងបានបន់ទៅពេញលេញហើយមិនមែនស្លាប់ចោលទ្រព្យចោលសម្បត្តិទេឆ្លោយបានប៉ុណ្ណេះបើខ្វះបំពេញឲ្យកំពង់ញាត់ឯណែនឲ្យផងសូមជ្រាបអ្នកទទួលទេយ្យធម៌នោះណាបរិបូរដោយគុណទើបញ៉ាំងផលាអានិសង្សាថ្លៃថ្លាកំឡងពេលនេះអញ្ចឹងឲ្យតែយើងជ្រះថ្លាក្នុងចេតនាទាំង3នេះហើយបានបន់ច្រើនណាញោមមើលដូចនាងវេលោកន្តកីមិនតមៀតដែរនោះប្រពុតត្រង់សរសើរតែនាងនឹងឆ្លាតណាធ្វើទៀនប្រកបទៅដោយបញ្ញាអញ្ចឹងទៀនរបស់នាងនឹងបានបន់មិនអាចរាប់បានប្រមាណត្រូវទេណងឥឡូវនេះខ្ញុំកណាឆ្ងល់បន្ថែមទៀតណាថាអនុថែនឹងឆ្លោយមកនឹងមានតម្លោមានសម្លេងដឹកដំនឹងតេទៀងអារម្មណ៍ខ្ញុំកណានឹងឲ្យតែចង់សួរដំណមិនអីទេអនុថែឲ្យបើសិនជាឆ្លោយចឹងឲ្យបរមីវត្តព្រឹក្សាជួយតាមថែរសាអនុថែកុំឲ្យសឹកឲ្យសអពោះបានរហូតតទៅឥឡូវឆ្ងល់តទៅទៀតចុះក្នុងនៃចំឡងបន្ទុកនោះអនុថែតើយើងចំឡងបន្ទុករបៀបម៉េចទៅអនុថែសូមឆ្លើយអរប្រគុណម្ចាស់ហើយអរប្រគុណណាស់ដែលបានឲ្យពរល្អហើយប៉ិនតោះតែបន្តិចទេចេះតែឆ្ងល់ឲ្យតែគេសំដែងចប់ឆ្ងល់ហើយឆ្ងល់ឆ្ងល់ច្រើនដល់ហើយខ្ញុំកណាត្រេកអរណាស់មកឃើញវត្តនេះជាកន្លែងអភិរក្សសត្វកសាពីដើមឃើញសបោនៅខាងព្រៃវែងឥឡូវបាត់ឯណងស្រាប់តែមកចាញ់ឯនេះព្រៀតប្រហែលវិរុទ្ធពីណងមកធ្លាប់ទៅបន់គេនៅវត្តភ្នំគង់មួយប្រហែលជាសัตว์មកយប់មកយប់រាប់ពាន់មកដេកឥឡូវស្រាប់តែមកដល់សัตว์កន្លែងនេះលេងទាំងថ្ងៃសត្វកសាកន្លែងនេះល្អណាស់
អនាគតទៅប្រហែលជាមានព្រៃឈើច្រើនកសាននឹងមកជ្រកកោនកន្លែងសន្តិភាពអញ្ចឹងញោមញាតពុទ្ធបរិស័ទទោះបីកើតមកជាមនុស្សស្ដុកស្ដំយ៉ាងណាក៏គេចមិនផុតពីស្លាប់ដែរណាញោមសម្លឹងមើលជុំវិញខ្លួនស្ដាប់ឮមេក្រូមួយថ្ងៃប៉ិនពីតអីត្បូងមួយថ្ងៃខ្លងខែកអីជើងមួយថ្ងៃគេស្មូតអីកើតមួយថ្ងៃឮមេក្រូឲ្យឡាច់សោធរចុះឡើងសួរថាម៉េចថ្ងៃនេះគេបនខ្មោចយាយនេះថ្ងៃនោះគេបនខ្មោចតានោះថ្ងៃណាមួយតុងសដាក់មកផ្ទះយើងដែរហើយបាទអញ្ចឹងសេចក្តីស្លាប់មិនទៀងទាត់ថិតថេរជេរកាលទេរួចទៅស្លាប់ទៅយកអីខ្លះទៅបានតទេសោះរបស់របរដែលមានបានប្រមាណយកទៅអត់បានទេនៅក្នុងសត្រាចំឡងប៉ុននោះហើយលោកបានទូលថាមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូមសោះសង្ឃឹមកូនចៅនៅខាងក្រោយគេធ្វើប៉ុនឲ្យនឹងគេឲ្យតាអាចារ្យហៅឈ្មោះនឹងខ្លួនគេមិនបានចូលមកប្រគេននោះទៅផងកតេដាច់ជាឆ្នាំបាយទម្លុះកបិតបតោបច្ចុកំពងគ្រឿងមាសពេជ្រគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាដែលខ្លួនបំរុងនឹងគេថាទ្រពគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរស់រូបប្រុសស្រីគួរតែគិតអានិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយមានតសាល់មានតទៀនទេទើបនឹងបានជាស្ពានចម្លងជាទូកជាក្តារជ្រវាចៅឆ្លងរួចនាំរំឡងវាលវត្តសង្សារនេះទៅបានអញ្ចឹងឆ្លងទៅបានដោយសារមានទៀនមានសាល់ប៉ុន្តែខ្លួនយើងមិនទាន់ស្លាប់ផ្ញើទ្រពទៅមុនមានន័យថាដាក់ចូលធនាគារព្រះអានឹងបែងរបស់ពុទ្ធបងរបស់ពុទ្ធបានន័យថាបញ្ញនិធិជាកំណត់បនអេសោនិធិសនិហេតោអជាយោនគិមិកោបហយកមនីយេសោអេតាំងអតិយកច្ឆតិកំណត់បនដែលយើងបានដាក់ផ្ញើទុកចូលហើយមិនមានចោលលួចភ្លើងឆេះទឹកលិចបានទេអញ្ចឹងយើងរបស់យើងថ្ងៃណាមួយចោលលួចទឹកលិចភ្លើងឆេះអញ្ចឹងផ្ញើទ្រពនៅក្នុងពុទ្ធសាសនាអត់បាត់ទេណាញោមណាបានការរស់ជាតិគេរុញឲ្យយើងកើតមកតែកន្លែងមានកន្លែងបានទៅឯណាក៏សបោលុយចាយសបោបាយហូបសុខកាយសបាយចិត្តសុខចម្រើនទេវតាថាសាការពីរហូតមកតែពីយើងបានផ្ញើទ្រពទុកឲ្យហើយដោយនន្ទយោបាសកនោះខ្លួនមិនតន់ស្លាប់ផងគ្រាន់តែធ្វើសាលាថ្វាយផងសាលាផុសចាំឲ្យតើតាំងរួចស្រេចមោកលៀនទៅឃើញសាលានោះសួរទេពអប្សរថានេះជារបស់ណាទេពអប្សរថារបស់នន្ទយោបាសកហើយខ្ញុំព្រះអង្គនឹងនៅរងចាំគាត់ឲ្យទឿនគាត់ឲ្យឆាប់មកផងមោកលៀនថាអីក៏អស្ចារ្យម្ល៉េះមនុស្សមិនតន់ស្លាប់ផងសាលាផុសចាំមុនក៏ចោះយករឿងនឹងមកទូលដល់ប្រពុតមនុស្សមិនតន់ស្លាប់ផងមានផលបុណ្យផុសចាំមុនមែនទេផងបងថាយីមោកលៀនណែឯងឃើញផ្ទាល់ហើយមិនចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតអញ្ចឹងញោមមើលយើងមិនតន់ស្លាប់មែនប៉ុន្តែអនាគតទៅប្រុងទៅកើតនៅកន្លែងណាគេរៀបចំកន្លែងនឹងទុកទ្រព្យរបស់យើងផ្ញើបញ្ជូនទៅឲ្យមុនរួចស្រេចហើយនឹងឯងគេហៅថាចំឡងទ្រព្យហើយអ្នកខ្លះប្រុងទៅកើតជាកូនអបញ្ញាណាគេកំពុងតែធ្វើស្ទះនោះមិនស្រួលកើតស្ទះនោះណាមងនឹងឯងនឹងគេចំឡងទ្រព្យទុកអញ្ចឹងប្រគុណម្ចាស់បើចង់ផ្ញើទ្រព្យទុកអីកន្លែងនឹងទទួលបានមានប្រមាណក៏ទទួលដែរសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថាចំឡងទ្រព្យទុកបានន័យថាយើងធ្វើបុណ្យកុសលនឹងទុកបង្ការខ្លួនឲ្យហើយហើយចុះនៅក្នុងនៃតញ្ញសាមគ្គីធរនោះតើញ្ញសាមគ្គីធររបៀបណាខ្លះដែរទៅអនុថាសូមវិសាជនីបុណ្យឆ្លងគឺជាបុណ្យញ្ញសាមគ្គីធរយាយមួយនៅភូមិជើងយាយមួយនៅភូមិត្បូងយាយខ្លះនៅព្រៃបាយយាយខ្លះនៅតលាប់យាយខ្លះនៅកេរីវងយាយខ្លះនៅត្រាំងអញ្ចឹងទៅហើយបើមិនធ្វើបុណ្យមិនមកជុំគ្នាតែនេះទេ
ហើយដល់តែមកធ្វើបុណ្យមកជុំគ្នាតនេះឃើញតាំងពីអ្នកត្រាងអ្នកស្មូតអ្នកអីណាមកអស់តាំងពីពិនពិតអានិតកងស្គរត្រើចបៃខ្មោះខំមានដេញមានដំប្រគំផ្លំកូតមានឆៃយ៉ាំលបំឡាំជីគេលខោនភាសាអាយ៉ៃយប់នេះមិនដឹងជាប្រមាណក្រុមឯងបាទអញ្ចឹងឃើញណេះបើកុំតែមានបនឆ្លងស្មានតែមកហ៎អត់មកទេដល់តែមានបនឆ្លងទាំងយីទាំងតាទាំងប៉ាទាំងម៉ាក់អីមកឲ្យខ្លះយួរកត្រក់ស្លាខ្លះយួរកតាបខ្លះអីមកហុញមិនតែប៉ុណ្ណឹងទៀតរហូតស្រុកបារាំងអាមេរិកកាំងអាឡម៉ង់អង់គ្លេសអេស្ប៉ាញ៉ុលអីក៏មកដែរដែរអាហ្នឹងឯងញ៉ាងសាមគ្គីធម៌ទាំងប្រសងទាំងកំហុសមកជួបជុំគ្នាកន្លែងហ្នឹងដោយសារបនឆ្លងសូមនិមន្តជ្រាបសាធុជ្រាបហើយចប់ជាគ្មានតាក់មានទឹកមានតលមែនយល់ណាស់ដាក់ឲ្យរោដូចផឹកខ្លាញ់អញ្ចឹងអានេះបើហើយជាអនុខែហ្នឹងចេះវិធីបានលើគេថាទេយល់ណាស់គេថាបើសិនជាចង់ឲ្យទេសនាល្អរោដូចអនុខែអញ្ចឹងគេថាឲ្យទៅព្រឹកឡើងទៅទិញខ្លាញ់ជ្រូកម្ដងមកហើយខ្សាច់ហើយខ្សែហ្នឹងកន្លះម៉ែត្រមកចងអាខ្លាញ់ជ្រូកហ្នឹងឲ្យលេបចូលក្នុងភុំកលេបឲ្យផុតកទៅទៅទាញមកវិញហើយលេបចូលទៅវិញទាញទៅទាញលេបចូលទាញមកលេបចូលទាញមកឲ្យរៀងល្អហ្នឹងទៅហើយឲ្យអាខ្លាញ់ជ្រូកហ្នឹងឲ្យចៅយកទៅណាចៅយកទៅប៉ុណ្ណឹងឮគេថាគាត់តែពិតទេបើហើយអនុខែចេះវិធីហ្នឹងឯងបានឲ្យរោអញ្ចឹងណាញោមនឹងឲ្យអានេះខ្ញុំកណាតលែងឆ្ងល់ហើយនៅក្នុងចំណុចចំឡងបន្ទុកឲ្យហើយចុះនៅអញ្ញាំងសាមគ្គីធម៌ហើយចុះនៅនៅមួយចំណុចទៀតអនុខែថាដើម្បីអនុគ្រោះដល់អ្នកដែលមិនបានចូលតើមានអត្តន័យសេចក្តីយ៉ាងណាដែរសូមនិមន្តបកស្រាយអោប្រគុណម្ចាស់ប្រគ្រូភ្នំកងរៃហើយចេះដឹងវិធីជ្រើណាស់បាទតែខ្ញុំកណានឹងប្រហែលជាចេះវិធីចាស់បុរាណប៉ុន្តែខ្ញុំកណាតាមពិតមិនដែលដឹងអីសោះដល់តែអ្នកដឹងឯនងសោះលើកឡើងមកមិញហ្នឹងញោមមើលលោកថៃណាលេបខ្លាញ់ប្រពន្ធកដៃអូយករឿងហ្នឹងមកប្រាប់លោកតាយាយណាចង់ចេះធ្វើតាមហ្នឹងវល់ទៀតនេះយកខ្លាញ់ប្រពន្ធកដៃចងខ្សែជាប់លេបផុតកំពង់កត់ទាញមកវិញហើយលេបទៅទៀតផុតទៅទាញមកវិញឲ្យពីរបីដងឲ្យវាឡុងកកដូចជាមិនហ៊ានធ្វើទេខ្លាចប្រគុណម្ចាស់តំណងធ្លាប់ធ្វើអញ្ចឹងទេបានដឹងហើយធ្វើតែម្អងឯងទៅកំឲ្យយាយតាអ្នកតកែវនឹងធ្វើតាមវវគ្រោះថ្នាក់ប្រគុណម្ចាស់ប្រាប់អ្នកស្មូតផងគីឡូអ្នកស្មូតចង់ឲ្យប្រុសជាងនឹងទៀតឯងដាក់តិចបានទិញខ្លាញ់ជ្រូកទៅទិញចំខ្លាញ់គោមកចងប្រយ័ត្នលើសដើមព្រោះលោកប្រាប់មិញខ្លាញ់ជ្រូកនេះតែខ្លាញ់ព្រើកូនទេនោះស្ដាប់មិនបានលេងអាខ្លាញ់គោមកមិនស្រួលឆ្អឹងគោមករបងលេបលេបតែដែរអានឹងគ្រោះថ្នាក់ធំណាបបពិតប្រគុណម្ចាស់ដល់ចម្រើនបនឆ្លងនេះមានន័យថាអនុគ្រោះដល់បរិស័ទទូទៅនឹងន័យបនឆ្លងមួយទៀតមានន័យថាអនុគ្រោះអង្កាលគេកសាងខ្លោងទ្វារគេប្រមូលគ្នាចូលបនឯងហើយគ្មានលុយមករៀលទេអាឡៃកូនឈឺជាពាក់ឆ្នាំពេទ្យដល់តែពេលអញ្ចឹងទៅគេជីកស្រះគេបបួលធ្វើបន់អូអត់មានលុយទេអាឡៃជាប់យកលុយនឹងផ្ញើទៅឲ្យកូនរៀននៅនោះអស់ហើយដាក់ឲ្យកូនគេត្រូវប្រឡងហើយដល់តែគេត្រូវជីកស្រះធ្វើលបងគេរែងគេអត់មានលុយទេខ្លួនឯងនឹងវាអាឡៃឈឺអាឡៃកំពុងតែមានជាប់រវល់មិនបានមកធ្វើបន់ស្រាប់តែឥឡូវគេធ្វើរួចស្រេចបាត់អ
អយយយហើយគេកសាងខ្លោងទ្វាររួចស្រេចហើយបើអញ្ចឹងមកគេទៅឋានសួគ៌ចោលឯងហើយជាតិក្រោយយាយនេះស្អាតជាងខ្ញុំហើយជាតិនោះតានោះស្អាតជាងខ្ញុំលោជាងខ្ញុំហើយបើអញ្ចឹងតូចចិត្តណាជាតិក្រោយវោវគេទៅឋានសួគ៌ចោលព្រោះអានិសង្ឃអ្នកជីកស្រះអានិសង្ឃអ្នកធ្វើលបងខ្លោងទ្វារហ្នឹងសិតតែបានទៅឋានសួគ៌ហើយគាត់អភ័ព្វវោវជាតិក្រោយគេទៅឋានសួគ៌ចោលឯងគេមានជាងឯងបានបនដូចកាលពីដើមដែរអញ្ចឹងណានាខ្លះសោកស្ដាយថាគេកសាងខ្លោងទ្វារឯងមិនទាន់បានចូលមកចូលថ្ងៃហ្នឹងមកកំកើតទុកអីហើយអ្នកដែលកំពុងបារម្ភថាអើយខ្លាចគេជីកស្រះអញ្ចឹងឯងបានចូលគេទៅឋានសួគ៌ចោលហើយដូចនាងសុចិត្រាឯនោះឥឡូវមិនបាច់ខ្វល់ទេមកចូលថ្ងៃហ្នឹងមកអាចារ្យគណៈកម្មការទទួលដើរលេងទៅពោមើលទៅលបែងលបំពាក់នីក៏ដោយព្រំម៉ានក៏ដោយលខោនក៏ដោយហើយបើអត់សក់ទៅណាមកកើតមកចូលបនទៀតទទួលទៀតបានណាហើយមិនអីទេហើយចំណែកខាងអ្នកដែលមិនបានចូលទីចិត្តទីឆ្ងាយអីមកចូលក្នុងថ្ងៃហ្នឹងនឹងឲ្យគេអនុគ្រោះអ្នកដែលមិនបានចូលពីមុនមកឲ្យគ្នាបានចំណែកក្នុងការកសាងលបងកសាងស្រះកសាងខ្លោងទ្វារនឹងផងចេះតែប៉ុណ្ណេះទេប្រគុណម្ចាស់ប្រគេនប្រគុណម្ចាស់ត្រួតពិនិត្យមើលឆានកើតក៏ឆានទៅបើឆានកើតទេដោយសំឡោអញ្ចឹងថែមទេសមតបាល់ទៀតទៅសំជ្រាបសាធុកឡោទេអយស្មាអនុធរៈមនីលោកម្ចាស់នោះថែសំនឹងឈ្មោះលបីលបានបោះគេមែនណាញោមអនុថែនេះលបីទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងលើប្រទេសទាំងក្រមប្រទេសទាំងលើដើមជើងក្រមដើមជើងលបីអានឹងប៉ុន្តែនៅម្ដុំនេះដឹងលបីទេញាតិញោមហ្នឹងហើយឥឡូវខ្ញុំបកករណាស្ដាប់បានហើយបាននេះតអនុគ្រូសង្គ្រោះដល់អ្នកដែលមិនបានចូលបានជាគេធ្វើបន់ឆ្លងអញ្ចឹងអញ្ចឹងខ្ញុំបកករណានឹងឆ្ងល់មួយចំណុចទៀតណាថាឆ្ងល់រឿងឆ្លងហ្មងគឺឆ្លងនៅអន្លង់ហើយចុះចំណុចដែលឆ្លងនៅអន្លង់តើគេឆ្លងរបៀបម៉េចដែរទៅអនុថែសុំឆ្លងឃើញឡងលូតម្លងទៅនឹងឲ្យឆ្លងសុំជ្រាបសាទុមិនទាន់ជ្រាបទេបើក្រាន់តែឆ្លងអញ្ចឹងមានអីលំបាកក្រាន់តែឃើញវាហក់កន្លងប៉ុន្តែតែក្រែងនោះមានអត្តន័យសេចក្តីក្រៅវាហក់លូតកន្លងនឹងទៀតអនុថែមើលសុំអធិប្បាយស្រ័យឲ្យល្មមស្ដាប់ផងបានផងមើលសុំរតនាប្រគុណម្ចាស់ដ៏ចម្រើនឆ្ងល់មិនចេះចប់និយាយពីរឿងឆ្ងល់មិនចប់អញ្ចឹងនឹកឃើញរឿងមួយអ្នកប៉ាកែឆ្ងល់ហ្នឹងណាអារឿងរឿងគេតណាលក្រៅប្រត្រៃបីដកទីក្មេងម្នាក់ហ្នឹងវាអង្គុយក្រោមដើមកសាំងហ្នឹងពិចារណាអាឪលឹកហ្នឹងដើមវាតូចទីប៉ុន្តែផ្លែហ្នឹងធំប៉ុណ្ណាព្រោះចុះអាកសាំងហ្នឹងដើមប៉ុណ្ណាដែរមិនក៏ផ្លែទូចទូចអញ្ចឹងវាអត់សមសោះឪលឹកប៉ុណ្ណឹងដើមប៉ុណ្ណឹងផ្លែប៉ុណ្ណេះបើកសាំងប៉ុណ្ណេះវាគួរតែផ្លែប៉ុណ្ណេះទៅវាកាន់តែធំអញ្ចឹងទៅព្រោះមិនក៏ធ្វើមិនផ្លែអញ្ចឹងវាឆ្ងល់គេចិត្តតែអង្គុយឆ្ងល់ម្នាក់គេអង្គុយយូរយូរលេអាផ្លែកសាំងមកធ្លាក់ផោចំក្បាលគេឈឺគេងអាលក្បាលខឹងដូចតណានធ្លាក់មកធ្លាក់ចំក្បាលគាត់គិតចុះឡើងហ្នឹងអឺប្រពន្ធផ្លែកសាំងធ្លាក់ទៅក្បាលឈឺយ៉ាងហ្នឹងហើយតើមកប្រពន្ធឲ្យលឹកទៀតឈឺយ៉ាងណាទៅអេហេបើអញ្ចឹងមិនបាច់ទេវាធំប៉ុណ្ណាស្រាញ់ទៅវាទៅលែងឆ្ងល់អញ្ចឹងប្រគុណម្ចាស់ប្រកែឆ្ងល់អញ្ចឹងដែរអានេះខ្ញុំកណាំថាទេបើនឹកឃើញឃើញរឿងគេថាឆ្ងល់អញ្ចឹងទៅវានឹកឃើញទេណាបើត្រង់ប្រគុណម្ចាស់អរប្រគុណណាស់រឿងឆ្លងអន្លង់នេះក្នុងធម៌ពុទ្ធសាសនាលោកហៅថាអោខៈក៏បានលោកហៅថាអាសវៈក៏បានញញុំធម៌4យ៉ាងហ្នឹងគេហៅកាមមួយភព1ទិដ្ឋិ1អវិជ្ជា1កាមមោខៈគឺអន្លង់កាមហើយភវោខៈគឺអន្លង់ភពទិដ្ឋោខៈអន្លង់ទិដ្ឋិអវិជ្ជោខៈហ្នឹងអន្លង់អវិជ្ជាអន្លង់កាមហ្នឹងប្រាថ្នាមិនចេះចប់
កាមកាមៈនឹងមានន័យថាការប្រាថ្នាដូចជាមនុស្សម្នាក់តាំងពីកើតឡើងមកប្រាថ្នាចង់មានចង់បានចង់រូបស្អាតឃើញគេស្អាតជាងនឹងមកអស់ចិត្តទេឆ្លោះកញ្ចក់អញ្ញឹមធ្វើមាត់ផ្ទៀងផងផ្ទៀងផងអញ្ញឹមមើលក្នុងកញ្ចក់ទៀតឲ្យវាស្អាតដូចគេឃើញគេបានកង់ហើយនឹកថាឯងហើយបើបានកង់មួយអស់ចិត្តតែប្រាថ្នាឲ្យចង់បានណាស្រាប់តែរស់ស៊ីយូយូបានកង់មួយនឹកឃើញបើបានម៉ូតូមួយដូចបន្លែទៅលក់ឲ្យត្រឡប់អីចឹងទៅណាហើយដល់អញ្ចឹងទៅបានកម៉ូតូបើបានអាសេរ៉ូឯណាណៃនោះល្អទៀតបន្តិចបានអាសេរ៉ូចង់បានអាជើង4ហើយចេះតែចង់មិនចេះចប់តលតចូលក្តារមឈូសបានឈប់ចង់អញ្ចឹងបានថាមនុស្សយើងកំពុងតែផង់នៅក្នុងកន្លងទាំង4ហើយចំណែកខាងលងមួយទៀតនឹងភពពវខៈកលែងកើតនឹងបើមិនមនុស្សទីផ្ដាបើមិនទេផ្ដាព្រមបើមិនព្រមប្រែតបើមិនប្រែតសត្វទេរឆានវល់ទៅវល់មកមិនចេះចប់ក្នុងភពនឹងកាមភពរូបភពអរូបភពមិនចេះចប់សោះហើយទៅឯណារួចបើគ្រាន់តែដីមួយចាមពីរចាមទាំងគេទាំងយើងមានឲ្យទៅណាណាទេភួឆ្វេងវិជ្ជកលងកលតែបន្តិចជ្រោះគ្នាប្តឹងផ្ដល់គ្នាមិនចេះចប់ផងយ៉ាងនេះហើយតែមកមកចេញផុតពីភពទាំងមូលវាងាយដែរប្របាដែរណាញោមអាយតថេធ្លាប់ទៅយល់អញ្ចេះជលោកនោះទេគ្មានកាន់សភៅផងអញដូចមិនជឿទេហើយលោកគ្រូអញធ្លាប់បរៀនអញ្ចេះមិនក៏លោកគ្រូនោះថាអញ្ចឹងហើយលោកនោះមិនក៏ថាអញ្ចេះហើយតែធ្លាប់ជឿអ្មេចអញ្ចឹងហើយរឿងតិដ្ឋិហ្នឹងប្របាក់ឆ្លងអាយចំណែកអវិជ្ជានោះទៀតគ្រឿងបិទមិនអោយល្ងឹតមិនអោយណែបិទបិទកុំអោយយើងនឹងភ្លឺចេញផុតចាក់ទុកនឹងបាននឹងវាបាំងឲ្យយើងងឹតងងល់នៅក្នុងវាវត្តសង្សារអញ្ចឹងបានប្របាណាស់បានប្រពុតនឹងត្រង់ត្រាស់ពិធីឆ្លងថាសត្វឆ្លងលងនឹងទៅបានតលតែមានសភាសធិយៈតរតិអោខាំងសត្វឆ្លងអន្លងនេះទៅបានតលតែមានសភាណាអង្គម្ចាស់សូមនិមន្តទទួលសាធុទទួលហើយអនុដ្ឋាយសត្វដែលឆ្លងនៅអន្លងទាំង4នឹងបានដោយសារសភាហើយចុះសភានោះបាននៃថាម៉េចទៅអនុថែសូមវិសាជនីបាននៃតែជំនឿបាននៃថាការជឿសូមនិមន្តជ្រាបជឿលុយឯងជឿឯបាត់ឯជឿអីអនុថែមើលសូមបញ្ជាក់បន្តិចទៀតទៅមើលសូមរតនីមិនមែនជឿលុយទេសភាការជឿជំនឿក្នុងទីនេះគឺការប្រកាសមុតមមនៅក្នុងចិត្តឧបមាថាបលូបភ្លើងវាក្តៅមែនជឿថាវាក្តៅ2បូកនឹង2ដឹងថា4ជឿថាវាប្រកបជា4អញ្ចឹងហ្នឹងការជឿដែលមានហេតុមានផលបើជឿខ្វះបញ្ញានឹងរងទុកខ្លួនឯងទេជឿជឿឲ្យតែមានស្អីចម្លែងតិចជឿណាអាសត្វដែលវាខ្វះអរម៉ូនគ្រប់គ្រាន់កើតឡើងមកអាខ្លះទៅមាត់នឹងកឆែតអាខ្លះអង្គត់ជើងអាខ្លះជើង3ខ្លះជើង5អូជំនឿតែអត់ធូបបែបបនចាក់ទឹកសុំយកទឹកគ្នានឹងមកលុបមុខបានពីបេងឯអានោះស្លាប់ទៅបាត់វាមានអីប៉ាកែញោមក៏ដែរស្លាប់មុនឯងទៅទៀតគ្រាន់តែត្រីកាត់រៀងចម្លែកបន្តិចញោមមកទៅយកគ្នាចាក់ត្រាំទឹកកោសុំអល់គ្នាយកមកផឹកឲ្យវាជាជំងឺឲ្យវាអាយុវែងមានឯណាផឹកចុះផឹកឡើងអាត្រីអស់មកងាប់អាត្រីនឹងមុនយើងទៅទៀតដែរចាបានថានឹងជំនឿខុសហេតុផលពេកទៅវាអត់កើតបានគេថាជឿនឹងតលជឿប្រកបដោយបញ្ញាជាញាណសម្បយុត្តអានឹងបានត្រឹមត្រូវបានឆ្លងលងនឹងរួចសធានឹងវាមានសធាកនដើកសធាកៅស៊ូហើយសធាកមន់អាសធាកនដើកដើកវាលៀនកចេញតែមានគេលើកដៃផងចាប់វាលឹកទៅវិញផងធ្វើប្រគុណវត្តនឹងមួយស្រាប់តែមានយាយណានោះផងធ្វើដែរតាណោះផងគិតអញបាច់ធ្វើទេអញលែងធ្វើបងអញធ្វើវត្តផ្សេងវិញតែចេះបើមានគេផងចាញ់ដែរលឹកទៅវិញ
ប្រងចេញ 100,000 ក្នុងការកសាងអីចឹងស្រាប់តែមានគេចេញដែរលែងចេញទេទុកតែចេញវត្តផ្សេងឬក៏ថាបថយមកវិញដូចជាបងប្អូនធ្វើបន់អញ្ចឹងណារីលើគ្នាធ្វើបន់ឲ្យម៉ែអពុននេះចិត្តផងតលីនឹងប្តីនេះចិត្តផងតលីទាញលុយមកគិតពុបពុបពុបខ្ញុំយកផងយកថ្លៃរួងថ្លៃមីក្រូថ្លៃចុងភៅអពុននេះក្តិចពីក្រោយប៉ះនៅស្ងៀមចាំស្ដាប់គេសិនគេចេញប្រមាណបើគេចេញច្រើនហើយយើងបថយខ្លះអញ្ចឹងអានឹងសធាដែរប៉ុន្តែសធានឹងវាសធាកនដែរទីផងតលឹកទៅឲ្យតែមានគេចេញផងថាដូចរួងលើគេមីក្រូលើគេមហូបលើគេយើងមិនបាច់ទេចាំមកចេញថ្លៃធូបទៀនទៅបានហើយឧបមាអញ្ចឹងណាអានឹងក៏ឆ្លងលងបបាក់អង្ឆ្លងដែរឯមួយទៀតនោះគេហៅថាសធានឹងសធាកៅស៊ូបើគេទាញមកយឺតបន្តិចទៅដល់គេលែងទាញវាយឺតត្រឡប់ទៅវិញទៅមកវត្តអញ្ចឹងគេចោះឈ្មោះកសាងខ្លោងទ្វារឧបមាតែឯងដាក់50,000ទៅធូរទាជាងគេដែរអាកដាចំណុំចំណោមគេថាអញ្ចឹងទៅមកអន់អត់ដាក់ទៅ50,000ដាក់ផ្លែទៅដល់ផ្ទះវិញអង្គុយស្ដាយអញថាផងចូល20,000ប៉ុន្តែតានឹងទាញថា50,000កដាចំណោមដែរចឹងហើយមិនហ៊ានប្រកែកដាក់ទៅកុំឲ្យវាអន់ពេកប៉ះដាក់ឲ្យអង្គុយស្ដាយបើចូល20,000មានអីសល់បាន30,000ដែរណែអាហ្នឹងសធាកៅស៊ូទាញតាមគេគេអស់ប្រមាណប៉ុណ្ណឹងហ៎អូម៉ៃដាក់100,000ដល់ក៏ដល់ទៅដាក់រួចទៅអង្គុយស្ទាបកប៉ៅអញបន្ទុកលុយខ្លះមានអីចូលទៅ50,000ទៅសំគួរចឹងសធាហ្នឹងក៏សធាតាមគេទាញក៏មិនកើតដែរឯសធាកមន់កទាហ្នឹងចេះបើយើងចាប់មន់ហ្នឹងរុនវាចាប់ទាហ្មងរុនវាធ្វើងេងងក់ចឹងទៅវាខ្លួនវាអង្គើបើក្បាលនៅនឹងក្បាលវាទប់នៅនឹងហើយវាអង្គើតែខ្លួនទេអានឹងក្បាលវាប្រកែកទប់នឹងល្អណាស់អានឹងគេហៅថាសធានឹងឯងសធាកមន់កទាអានឹងវារឹងដូចជាសធាដូចជាដុំថ្មដូចជាអីចឹងអានឹងអាចឆ្លងបានអានឹងសធានឹងមានន័យថាការជឿចឹងឯងប្រគុណម្ចាស់ខ្ញុំប្រកាសណាឆ្លោយបានប៉ុណ្ណេះនឹងសធាបើចង់ដឹងច្បាស់ជាងនឹងទៀតមានផ្លូវមធ្យោបាយម្យ៉ាងគឺអរតនីប្រគ្រូមហាថែសំដែងមកឯងអានឹងច្បាស់ជាងនឹងទៀតសូមជ្រាបអតិសន្តរៈខោវេជ្រាបហើយអនុថែខ្ញុំកណានចេះតែចង់អធិប្បាយស្រាយវាប្រគុណម្ចាស់ញាតិញោមស្ដាប់បានស្ដាប់តែហ្នឹងណាប៉ុន្តែដល់ទៅពេលអនុថែឆ្លោយព្រោះអញ្ចឹងទៅខ្ញុំកណានដូចជាមិនធានធានចូលរួមបានសួរពីព្រោះតែលោកប្រកែកអធិប្បាយណាញោមឥឡូវញាតិញោមមើលម្នេះមើលអំពីទៀនណាញោមទៀនខាងអាត្មាហ្នឹងឆេះអស់ហើយហើយអនុផាយនឹងនៅកំហងកវៃណាវៃណៃអញ្ចឹងបានន័យថាអាត្មាចប់មុនណាកសលមាននឹងអនុផាយដល់តែឃើញទៀនអញ្ចឹងឆ្ងល់បន្តិចទៀតសួរអនុផាយក្រោយប៉ុនបន្តិចអនុផាយខ្ញុំកណាឆ្ងល់ទៀននឹងតើទៀននឹងគេធ្វើមកដើម្បីអីដែរទៅអនុផាយមើលសុំឆ្លើយបន្តិចមើលសុំរតនីគេធ្វើដើម្បីដុតសុំជ្រាបសាធុគេធ្វើដើម្បីដុតมันត្រូវទេញោមអ្នកតែឆ្លោយខំញោមសៅអញ្ចឹងគេធ្វើទៀនហ្នឹងមិនមែនដើម្បីដុតទេគេធ្វើដើម្បីលក់បើសិនជាដុតគេដុតពេញអាកន្លែងធ្វើហ្នឹងហើយមិនបានយើងទៅទិញយកមកដល់នេះទេហ្នឹងអញ្ចឹងញោមគេធ្វើលក់ប៉ុន្តែអ្នកដុតហ្នឹងញាតញោមទិញមកវិញញាតដុតឡើងខ្ទេចខាងអនុខែអត់ឆេះសោះឥឡូវឆ្ងល់ទៅទៀតអនុខែថាសទ្ធាហ្នឹងប្រែតែការជឿហ្នឹងមិនមែនទៅជឿអីវ៉ាន់ជឿរបស់របរគេទេគឺជឿនឹងជឿតែលើប្រពុតលើបធរលើប្រសងជឿថាធ្វើបន់បានបន់ធ្វើបាបបានបាបហើយចុះសទ្ធានឹងអនុថែតើមានរិទ្ធិអំណាចប្រមាណយ៉ាងដែរទៅដើមនឹងបានសូមរតនីមានអំណាច6យ៉ាងឆ្លងលងរួចសូមជ្រាបសាធុសទ្ធានេះមានរិទ្ធិអំណាច6យ៉ាងហើយចុះ6យ៉ាងនឹងយ៉ាងអ្វីខ្លះសូមរក
ប្រគុណម្ចាស់ដ៏ចម្រើនល្អអីមិនល្អទៅល្អរឿងទៀនតលគេឡើងមកអុជឲ្យតលបានមែនចាស់ពីដើមអត់មានម៉ោងនាឡិកាទេគេសំដែងធោះគេអុជទៀនឲ្យមកដើមដូចទៀននឹងឲ្យលត់ទៅចប់អញ្ចឹងគេចំណាំទៀននឹងចំណាំម៉ោងក្រឹកនឹងទៀនរួចហើយនេះបើសិនជាសំដែងតាមទៀនមែនវើអាត្មានឹងកាលបានចប់ទៅទៀននឹងក៏លួចដកចេញញោមញាតពុទ្ធបរិស័ទសទ្ធានឹងមានឫទ្ធអំណាច6យ៉ាងដែលអាចឆ្លងលងបានគឺសទ្ធាកាលៈមួយសទ្ធានាវាមួយសទ្ធាសនេហៈមួយសទ្ធាពីជាមួយសធិនត្រីយៈមួយហើយនឹងមួយទៀតគេហៅថាសទ្ធាធរណៈសូមនិមន្តជ្រាបសាធុមិនដឹងជាជ្រាបយ៉ាងម៉េចបើសិតតបល័យញោមណាសទ្ធាកាលៈសទ្ធានាវាសទ្ធាសនេហៈសទ្ធាធរណៈសទ្ធាពីជាមើលអនុថែខ្ញុំកណាចង់ឲ្យអនុថែនេះអធិប្បាយស្រាយបំភ្លឺមើលតើសទ្ធាទាំង6ចាប់តាំងពីសទ្ធាកាលៈរហូតដល់សធិនត្រីយានោះតើមានអត្តន័យសេចក្តីយ៉ាងណាដែរសូមនិមន្តបកស្រាយតសូមនិមន្តបកស្រាយគិតទៅធរខុសពីនំសូមណាញោមណាបើនសូមគេស្រាយឲ្យបានគេបកហើយដល់លធរបកឲ្យបានស្រាយនៅបើយើងធៀបម៉ោនសមវិញបើយន់សមមកបោកឲ្យបានស្រាយតាមក្រោយបែកម៉ាំអស់ព្រោះវាជាប់អចិណងហ្នឹងយើងមិនតាន់ស្រាយយើងបោកសិនឲ្យបានស្រាយអញ្ចឹងបើសិនជានំគេស្រាយឲ្យបានគេបោកដល់ឲ្យប្រគុណម្ចាស់សួរធោះគាត់ឲ្យបោកឲ្យបានស្រាយព្រោះតើបាបគេពិបាកដែរអាងតែគេតូចញោមញាតពុទ្ធបរិស័ទប្រគ្រូភ្នំកងរៃថ្ងៃហ្នឹងអស្ចារ្យណាស់គូវិញបើនិយាយពីគូវិញគូនឹងធ្លាប់តែភ្ជួរដីកំប៉ុងឆ្នាំងឥឡូវគេឲ្យមកភ្ជួរដីនៅកោះអណ្ដែតខេត្តតាកែវប៉ិនគូខេត្តតាកែវចាញ់គូកំប៉ុងឆ្នាំងដាច់ហើយគូអាត្មានៅជាជាមិនពេញខាងព្រៃវែងស្វាយរៀងអីហ្នឹងក៏ចាញ់គូកំប៉ុងឆ្នាំងដាច់ដែរគូស្រុកយើងអត់ចេះពាក់ស្បែកជើងទេគូកំប៉ុងឆ្នាំងចេះពាក់ស្បែកជើងញោមចំណាំមើលអាទេស្អីគេវែងវែងមានដឹកបំបែងនំគ្រក់មានដឹកក្អមដឹកពីងប៉ាន់ម៉េចគេនោះក៏ពេញកប៉ោងមកហ្នឹងទៅមើលគោគោចេះពាក់ស្បែកជើងហើយឲ្យតែឃើញគោពាក់ស្បែកជើងសួរទៅបើមិនមកពីកងរៃទេកំពង់ឆ្នាំងហើយគោកំពង់ឆ្នាំងបកែណាចឹងធំមកទឹកកំពង់ឆ្នាំងបកែដូចគោនឹងដែរណាញោមណាបកែជុលញោមញាតពុទ្ធបរិស័ទសទ្ធាកាលៈគេប្រែថាសទ្ធានឹងឯងជាគ្រឿងចម្បាំងច្បាំងឯម៉េចច្បាំងជាមួយចិត្តកំណាញ់ទៅណាឯហ្នឹងអញទៅប៉ុនវត្តព្រឹក្សាទៅចូលប៉ុនណែកុំទៅអស់លុយដេកនៅឯនេះស្រួលចៅធ្វើតសៃឲ្យទៅវាស្រួលទៅប៉ុនទៅនោះមកលុយអាហ្នឹងវាច្បាំងណាវាចាប់ផ្ដើមច្បាំងសទ្ធាវាចេញច្បាំងទៀតណែលុយរកបានថ្ងៃនេះថ្ងៃនេះលុយនៅមានចាយរកបានប៉ុន្តែថ្ងៃណាមួយស្លាប់ព្រោះលែងបានចាយលុយហ្នឹងបើអញ្ចឹងធ្វើប៉ុនឲ្យហើយដល់អញ្ចឹងទៅប្រងមកធ្វើប៉ុនអានោះវាជំទាស់ទៀតដែរអាចិត្តកំណាញ់កលេសវាថារកតម្រាំបានណាមួយរៀល100ហ្នឹងមកច្រកច្រកច្រកហ្នឹងជួរោះដកស្ទូងគេដើរលុយទឹកលុយពួកច្រកច្រកដូចឆ្កែតបាយក្បាលតម្រាំបាន100ហ្នឹងយកទៅចូលប៉ុននេះក៏ទលាយម្លេះអីនោះវាប្រឆាំងមកវិញណាកើតជាមនុស្សជាតិហ្នឹងអាស្រ័យមានប៉ុនពីមុនមកទេណាហើយតែមិនធ្វើប៉ុនទៀតអត់មានពូជកើតជាមនុស្សទេត្រឡប់ទៅវិញហើយនឹងទៅប្រមាណលានជាតិបានមកមនុស្សហើយដល់អញ្ចឹងច្បាំងឈ្នះមកហើយទោះនៅអាមេរិកកាំងនៅបារាំងក៏មកដែរយាយយាយខ្លះថាបើសិនជាអត់មានសធាទេណាញោមយកអាកោយន្តទៅទាញមិនមកទេយកត្រាក់ទ័រទៅទាញក៏មិនមកដែរប៉ុន្តែដល់តែមានសធាហើយអញមិនបាច់បានអីជាអញដើរកាត់វាលច្រាំងអញដើរកាត់វាលប្រាំងទៅឲ្យទាស់ដល់ឃើញណាអាហ្នឹងហើយគេហៅថាសធានឹងជាគ្រឿងចម្បាំង
មួយទៀតសទ្ធាសនេហៈសទ្ធាជាជួអកៅជួអកៅបាត់ចិត្តនឹងឲ្យជាប់គេមកញុះញង់ឃោសនាដែរណែឯងមកជឿខាងខ្ញុំមកធ្វើកាយខ្ញុំមកលែងជឿប្រពុតទៅខ្ញុំឲ្យមួយខែ1000ដុល្លារ100ដុល្លារ200ដុល្លារអីនោះថាណែខ្ញុំយកបានប៉ុន្តែមេត្តាបីដាជីដូនជីតាខ្ញុំគេគោរពជឿមកអញ្ចឹងទៅហើយបើខ្ញុំលះបង់ចោលដូចខ្ញុំកាត់ក្បាលឯងចោលដាក់ក្បាលគេឬក៏ដកព្រលឹងខ្លួនឯងចេញដាក់ព្រលឹងគេប្រទេសខ្ញុំមានសាសនាសម្រាប់ខ្ញុំណាពុទ្ធសាសនាជាសាសនារបស់រដ្ឋមកអូសទាញអីហើយនិយាយខ្លះក៏ថារឿងអូសទាញនឹងនិយាយខ្លះអភ័ព្វបែអភ័ព្វបែម៉េចឃើញគេបើកសាលារៀនមិនឲ្យកូននឹងអស់លុយអស់កាយចេះតែពីរុញកូនឲ្យទៅរៀនដល់ឡាកូនទៅរៀនសោតខាងនោះគេបញ្ចូលមនោគមវិជ្ជាគេលែងឲ្យកូនមកធ្វើបន់ដល់តែលែងឲ្យមកធ្វើបន់ពកណានុប្រទៀនចូលឆ្នាំភ្ជុំបណ្ឌិតមានអីយាយនឹងកើតទៅជាប្រែតអត់តាន់បានរួចពីកំណាតប្រែតនៅខ្វះបន់បានគាត់ឧបមាថាបាន 80% អញ្ចឹងនៅខ្វះបន្តិចទៀតតើលកូននោះទឹះទៅប្រគ្រប់នឹងបានចេញមកកើតជាមនុស្សវិញស្រាប់តែកូនគេមិនធ្វើតែឲ្យយាយនឹងនៅតែអង្គុយយហោមាត់ចាំទទួលផលពីកូនចាំទៅកូនគេអត់មកធ្វើឲ្យទេអញ្ចឹងយាយណានឹងអភ័ព្វឲ្យខ្ញុំមិនដឹងប្រមាណលានឆ្នាំទៀតបានចេញពីប្រែតមកទេណាខ្ញុំណាអញ្ចឹងយើងនេះរស់ស៊ីចិញ្ចឹមកូនណាខ្ញុំហ៊ានកេងកັບលឹកខំវាយប្រដកគូតកំប៉ុងបតោងទៅលើភ្នែកអញ្ជីងពូតគេមិនបាត់គេមកកាក់មកចិបមកសេមដើម្បីរលុយមកចិញ្ចឹមកូនលក់ដូរទាំងរត់ទាំងរះសាធិទាំងរស់ស្រាប់តែឯងស្លាប់ព្រោះទៅចោលកូនបាត់ចោលទ្រព្យសម្បត្តិទៅកើតទៅកំណើតឯណានោះរងចាំទទួលផលពីកូនកូនគេអត់ធ្វើបន់ឲ្យកូនគេចូលលទ្ធិដតីគេលែងជឿពុទ្ធសាសនាគេលែងធ្វើបន់យ៉ាងនឹងសង្ឃឹមអីទៅអញ្ចឹងបានជាសាធិនឹងវាបាត់ចិត្តឲ្យជាប់អញ្ចឹងជួនកាលវាបញ្យលប្រាប់យើងថាណែណានាលោកភ្លើងណឹងក្តៅហើយណានាធ្វើអំពើបាបណឹងជាប់កុកហើយណានាហូបបាយណឹងឆ្អែតទៅវាគ្មានយើងអ្នកហូបបាយអ្នកដតីអ្នកឆ្អែតវាគ្មានយើងអ្នកលោកភ្លើងអ្នកដតីអ្នកក្តៅទេហើយចឹងខ្ញុំយកលុយណែឯង1000 2000 100 200ប៉ុន្តែខ្ញុំរងទុកក្នុងប៉ែតរាប់លានឆ្នាំខ្ញុំសុខចិត្តដែរអត់សុខចិត្តទេអញ្ចឹងបាត់ចិត្តនឹងឲ្យជាប់គេហៅថាសធានឹងឯងសនេហៈមួយទៀតសធាពីរជាសធានឹងជាពូជបើកុំតែមានសធាធ្វើបុណ្យបានមកកើតជាមនុស្សទេញោមមនុស្សជាតិនឹងដោយសារយើងពីមុនមកបានធ្វើបុណ្យ